បាទសួស្តីអតិថិជននៅហាង LP ទាំងអស់គ្នា។ថ្ងៃនេះហាងយើងខ្ញុំមានអីវ៉ាន់ចូលថ្មីទៀតណាបងប្អូនចុះស្ដាយអ្នកលក់នេះក៏មកយកអីវ៉ាន់ដូចគ្នាអញ្ចឹងហើយវាទៅរៀងលាក់ឡាក់តិចហើយតែក្នុងគោលដៅក្នុងការធ្វើវីដេអូនេះគ្រាន់តែចង់បង្ហាញអតិថិជននៅអីវ៉ាន់អីខ្លះដែលមកនៅក្នុង stock យើងអញ្ចឹងវាគាត់តែជាព័ត៌មានត្រួសត្រាសណាបាទសម្រាប់តំណែងជើងនេះយើងចូលតែប្រហែលមុខទេប៉ុន្តែវានឹងចូលបន្តបន្តទៀតព្រោះមកក្រោយនេះយើងរំពឹងថាចង់យកអីវ៉ាន់ចូលឲ្យច្រើនជាងមុនដើម្បីបំពេញតម្រូវការបងប្អូនដែរអញ្ចឹងណាហើយអឺជាដំបូងអានេះ screen iPhone 14សម្រាប់បងប្អូនដែលរក screen iPhone 14ដែលអស់ stock លើកមុនឥឡូវមកវិញណាមាន stock វិញហើយហាងយើងខ្ញុំកំពុងរំពឹងចង់បន្ថែមនៅគ្រឿង accessory សម្រាប់ computer ដូចគ្នាអញ្ចឹងឥឡូវចូលមកខ្សែ HDMI នេះថ្ងៃមកថ្ងៃក្រោយវានឹងមានបន្ថែមទៀតអញ្ចឹងឥឡូវយើងកំពុងបន្ថែមម្ដងបន្តិចម្ដងបន្តិចអញ្ចឹងឥឡូវនេះ HDMI មានក្នុង stock ឲ្យបងប្អូនហើយសម្រាប់ភ្ញៀវដែលគាត់ចង់បាន power bank ប្រភេទ MagSafe ឥឡូវ power bank ប្រភេទ MagSafe មានក្នុង stock ហើយនេះជាប្រភេទសាកលឿនល្បឿន22.5វ៉ាត់ណាបងប្អូនសាកលឿនហើយអានេះយើងតិចយើងហែក tester ឲ្យបងប្អូនមួយទុក test សាកនៅហាងណាហើយក៏មានដូចជាដូច Type C និងខ្សែអីផ្សេងផ្សេងជាច្រើនទៀតនេះខ្ញុំបង្ហាញត្រួសត្រាសតែប៉ុណ្្នេះណាបន្តិចទៀតយើងនឹងធ្វើវីដេអូ content បង្ហាញតាក់ទងពី product មួយមួយដើម្បីបង្ហាញជូនបងប្អូនអរគុណច្រើនបងប្អូនសម្រាប់ការតាមដានមើលវីដេអូនេះណាហើយក៏ដូចជាអរគុណបងប្អូនដែលតែងតែជួយគាំទ្រទិញទំនិញនៅហាងយើងខ្ញុំបាទអរគុណ។